កត្រូវឈ្នះរង្វាន់យៈពីក្រុមហ៊ុនស្រាប៊ីហ្គេនស៍បឺដែលបានឈ្នះរង្វាន់ទឹកប្រាក់សុទ្ធ1500ដុល្លារនិង1000ដុល្លារជាច្រើនរូបទូទាំងប្រទេសហើយក៏កំពុងតែផ្ទុះកក្រើកផ្អើលពេញលើបណ្ដាញសង្គម Facebook លោកបីផ្អើលសារតតគ្នាជាហោហែពីបណ្ដាមនុស្សជាច្រើនម៉ឺននាក់អំពីរង្វាន់យៈស្រាប៊ីហ្គេនស៍បឺឈ្នះរង្វាន់ពីការកោះក្រវ៉ាល់កំពុងក្រុមការងារ Gensburg បានចុះប្រកាសរង្វាន់ផ្ទាល់ទៅកាន់អតិថិជនកំពូលសំណាងនៅតាមខេត្តផ្សេងៗគ្នាទូទាំងប្រទេសផងដែរពីសារស្រាប៊ីហ្គេនស៍បឺហ្គេនស៍បឺរសជាតិពិតរសជាតិដើមឈ្ងុយឆ្ងាញ់លើពីស្រាប៊ីធម្មតាថែមទាំងឈ្នះរង្វាន់យ៉ាក់រថយន្តថ្មី Ford Ranger 100គ្រឿងនិងម៉ូតូធំ Yamaha FZ 2000គ្រឿងព្រមទាំងឈ្នះរង្វាន់លុយដុល្លារនិងស្រាប៊ីហ្គេនស៍បឺជាច្រើនរង្វាន់ទៀតផងអ្នកលោកស្រាប៊ីហ្គេនស៍បឺដល់អ្នកឈ្នះរង្វាន់និងទទួលបានរង្វាន់ជាស្រាប៊ីហ្គេនស៍បឺរង្វាន់យ៉ាក់ស្រាប៊ីហ្គេនស៍បឺផ្ដល់ឲ្យឈ្នះទាំងអ្នកលក់ទាំងអ្នកទិញរង្វាន់ជាច្រើនពីស្រាប៊ីហ្គេនស៍បឺកំពុងស្ថិតនៅលើទីផ្សារក្បែរដៃរបស់លោកអ្នកអតិថិជនដែលចេះរង្វាន់ពីស្រាប៊ីហ្គេនស៍បឺសូមរក្សាទុកក្រវិលនិងសំបកកំប៉ុងដើម្បីប្រដៅរង្វាន់ពិសារដោយការទទួលខុសត្រូវនាងខ្ញុំសុជាតាពីកម្មវិធី60 Bucks